សំណួរទី3ការបាត់បង់ភូមិខ្មែរតាមបណ្ដោយព្រំដែនជាពិសេសភូមិត្រុកត្រែនិងភូមិអន្លង់ជ្រៃឥឡូវនេះបញ្ហាគឺវាស្ថិតនៅត្រង់អីយើងសាកល្បងដើម្បីនឹងធ្វើការបញ្យលអំពីបញ្ហានេះបញ្ហារបស់យើងស្ថិតនៅត្រង់បញ្ហាផែនទីប្រាណគូតង់គូដោយភូមិណាអីណាគឺមិនដឹងកុំថាឡើយដល់ផែនទីអាដល់ទៅភូមិដែរសូមបីតែដីសម្បទានសេដ្ឋកិច្ចក៏វាទៅជន់ដីប្រជាជនដែរតែឥឡូវនេះរីអរថាវាត្រូវតែឲ្យមានការចោះវោះវែងអញ្ចឹងទេប្រាំងគូដោយប្រាំងទៅខ្មែរគូដោយខ្មែរអាគូដោយប្រាំងទៅភូមិវៀតណាមនិងភូមិខ្មែរត្រូវដោះស្រាយយ៉ាងម៉េចមានវិធី3ដែលត្រូវដោះស្រាយមានវិធី3វិធីទី1គឺយកតាមផែនទីទាំងស្រុងដោយគ្មានការកែប្រែហើយកាត់ដីណាដីខ្មែរភូមិខ្មែរណាដែលផែនទីរត់កាត់ផែនទីរត់កាត់ថាជាដីរបស់វៀតណាមឲ្យចូលទៅនៅក្នុងដីវៀតណាមទៅហើយកាត់ដីនឹងភូមិវៀតណាមណាដែលខ្សែផែនទីរត់ថាជាដីរបស់កម្ពុជាឲ្យមកនៅក្នុងដីកម្ពុជាទៅចូលជាការដូរជាតិសាសន៍ខ្មែរខ្លាយទៅជាវៀតណាមវៀតណាមខ្លាយទៅជាខ្មែរជំរឿននេះมันអាចធ្វើទៅកើតទេมันអាចធ្វើទៅកើតទេជំរឿនទី2របៀបទី2គឺរើភូមិចាញ់មករើភូមិចាញ់បើសិនជាផែនទីរត់ទៅព្រោះយើងអត់ស្មានលើអីក្រៅតែពីផែនទីទេมันអាចចង្អុលទេมันអាចចង្អុលពេលដែលផែនទីរត់ទៅឃើញថាភូមិនឹងជាភូមិខ្មែរតែនៅក្នុងដីវៀតណាមហើយលើផែនទីតើភូមិខ្មែរចូលមកក្នុងដីខ្មែរហើយត្រូវរើភូមិវៀតណាមចេញទៅដីវៀតណាមវិញជំរឿនេះក៏ទៅមិនរួចជំរឿនចុងក្រោយដែលនៅសល់គឺរក្សាស្ថានភាពតរាតាមការកាន់កាប់របស់ប្រជាជនតាមរយៈការដោះដូរដោយមានចែងក្នុងអនុសារណៈនៃការយោគយល់គ្នាថ្ងៃ23ខែមេសា2011អនុញ្ញាតឲ្យខ្ញុំធ្វើការសូមចាប់ប្រាប់ទាញយកអាតម្រង់ស្ថិតិមកដើម្បីនឹងនិយាយចាប់តិចចាប់
យោងតាមផែនទីតម្កល់នៅអង្គការសហប្រជាជាតិឆ្នាំគណាត1លើ100ពាន់របស់ក្រមភូមិសាស្ត្រអនុចិនមួយផ្នែកធំនៃភូមិនេះចំណងជើងចេះសំណួរទី3ការបាត់បង់ភូមិខ្មែរនៅតាមបណ្ដោយព្រំដែនជាពិសេសភូមិថ្លុកត្រាចនិងភូមិមន្លងក្រេះអាលងជ្រៃបង្ហាញផែនទីចូលនឹងជាភូមិបបងឯងសម្រាប់ហើយក៏តវ៉ាតាំងពី87មិនមែនតែថ្ងៃនេះទេអឡូ87វ៉ាវិញទៅវាឃើញចំណុចនេះដល់ហ្នឹងប៉ាមិនតែថ្ងៃហ្នឹងតាំងពីកងទ័ពនៅស្រុកវៀតណាមនៅស្រុកខ្មែរយោងតាមផែនទីតម្កល់នៅអង្គការសហប្រជាជាតិខ្នាត1 100ពាន់របស់ក្រមភូមិសាស្ត្រអនុជិតមួយផ្នែកនៃភូមិនេះស្ថិតនៅក្នុងទឹកដីខ្មែរក្រោមឈ្មោះភូមិអន្លង់ក្រេះនិងមួយផ្នែកតូចនៃភូមិនេះស្ថិតនៅក្នុងទឹកដីវៀតណាមសូមមើលក្នុងផែនទីឲ្យចំណែអ្នកចងល់ចងល់ដោយខ្ញុំបានជម្រាបពីខាងលើរួចហើយក្នុងគោលដៅនៃការស្វះស្វែងរកដំណោះស្រាយលើបញ្ហាមួយចំនួនដែលនៅកាន់ស្ទះមិនទាន់ដោះស្រាយបានរដ្ឋាភិបាលនៃប្រទេសទាំងពីរបានឯកវេបគ្នាធ្វើអនុស្សរណៈនៃការយោគយល់គ្នាមួយចុះថ្ងៃទី23ខែមេសាឆ្នាំ2011ស្ដីពីការកែសម្រួលខ្សែព្រំដែនគោកនៅតំបន់ដែលនៅសេសសល់មួយចំនួនកិច្ចការនេះត្រូវទួលឡើងដើម្បីគោលដៅបន្តរក្សាការគ្រប់គ្រងកាន់កាប់ភូមិកោនិងដីធ្លីស្រែចម្ការរបស់ប្រជាពលរដ្ឋដែលបានតាំងទីលំនៅនិងធ្វើការបង្កបង្កើផលជាយូរឆ្នាំមកហើយឲ្យបានបន្តរស់នៅនិងបន្តកាន់កាប់ដីធ្លីទាំងនោះដដែលនៅក្នុងក្របខណ្ឌនៃការងារនេះក្រុមជំនាញចម្រុះនឹងត្រូវចុះសិក្សាលម្អិតមុននឹងធ្វើការដោះដូរគ្នាស្មើទៅស្មើមកទៅតាមលក្ខណៈភូមិសាស្ត្រនិងស្ថានភាពដីដោយយកខ្សែគូសចម្លងពីផែនទីបនខ្នាត100ពាន់របស់ក្រុមភូមិសាស្ត្រនោះចិនមកលើផែនទី UTM ធ្វើជាគោលធ្វើជាមូលដ្ឋានស្របតាមការអនុញ្ញាតនៃសន្ធិសញ្ញាបំពេញបន្ថែមគោលការណ៍សំខាន់នៅទីនេះគឺធានាឲ្យបានដាច់ខាតថាកម្ពុជានឹងមិនខាតបង់ឬបាត់បង់ដីឡើយសូម្បីតែ1ម៉ែត្រក្រឡាក៏ដោយទោះជាមានកម្រោងធ្វើការដោះដូរដូច្នេះមែនក្រៃតែយើងនៅរក្សាផ្ទៃដីសរុបឲ្យនៅដដែលព្រោះវាជាការដោះដូរស្មើទៅស្មើមកពលគឺ1ហិកតាទៅគឺត្រូវបាន1ហិកតាមកវិញនៅក្នុងខេត្តជាមួយគ្នាលើកលែងតែក្នុងករណីក្នុងខេត្តទាំងនោះពុំមានដីដោះដូរទើបអនុញ្ញាត
ឲ្យឆ្លងទៅដូជាមួយនឹងខេត្តមួយផ្សេងទៀតបាទដើម្បីធ្វើការទូតគ្នាឲ្យបានស្មើនឹងគ្រប់ការធ្វើដូច្នេះគ្មានអ្វីផ្ទុយនឹងច្បាប់ជាតិក៏ដូចជាច្បាប់អន្តរជាតិដោយជាមតិមួយចំនួនធ្វើការចោទប្រកាន់នោះទេពីព្រោះថានេះគឺជាការជាមរតកប្រវត្តិសាស្ត្រដែលអាណានិគមបន្សល់ទុកឲ្យហើយវាស្របទៅនឹងគោលការណ៍នៃការសម្របសម្រួលគ្នាដែលត្រូវបានអនុវត្តជាអន្តរជាតិនិងត្រូវបានលើកទឹកចិត្តឲ្យអនុវត្តដោយអង្គការសហប្រជាជាតិនិងតុលាការអន្តរតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេផងដែររហូតមកដល់ពេលនេះខ្ញុំសូមបញ្ជាក់ថាពុំមានភូមិខ្មែរណាមួយត្រូវបានបាត់បង់នោះទេម្យ៉ាងវិញទៀតដោយបានបញ្ជាក់អម្បាញ់មិញករណីដោះដូរនេះពុំមែនមានតែកម្ពុជានិងវៀតណាមនោះទេវៀតណាមនិងឡាវវៀតណាមនិងចិនក៏បានអនុវត្តវិធីសាស្ត្រនេះដែរឧទាហរណ៍បែបនេះមានច្រើនណាស់នៅតំបន់និងទ្វីបផ្សេងៗរួមមានដូចជាបារាំងនិងបែលហ្សិកដែរបានបន្តដោះដូរដីជាមួយគ្នាខណៈដែលប្រទេសទាំងពីរបានទទួលស្គាល់ព្រំដែនគ្នាតាំងពីឆ្នាំ1830បែលហ្សិកនិងហូឡង់ក៏បានធ្វើការដោះដូរដីដូចគ្នាគេធ្វើនេះដើម្បីសម្របសម្រួលទៅនឹងការកាន់កាប់ជាក់ស្ដែងនៅលើដែនដីនិងងាយស្រួលធ្វើការគ្រប់គ្រងលើទ្រព្យសម្បត្តិព្រមទាំងសម្រួលជីវភាពរស់នៅរបស់ពលរដ្ឋគេផងប្រទេសឆែកនិងស្លូវ៉ាកក៏បានដោះដូរភូមិនិងដីជាមួយគ្នាដែរក្រោយពីប្រទេសទាំងពីរបានបែកគ្នាចេញពីប្រទេសឆេកូស្លូវ៉ាកីបច្ចុប្បន្នភូមិទាំងពីរនេះត្រូវបានភាគីទាំងពីរឯកភាពឲ្យក្រុមបច្ចេកទេសចម្រុះចុះធ្វើការវាស់វែងដើម្បីកំណត់រកផ្ទៃកលាដីចេញចូលពិតប្រាកដរួចហើយទុកធ្វើការទូតឲ្យគ្នាទៅវិញទៅមកនៅពេលក្រោយតាមគោលការណ៍ដោយបានបញ្ជាក់ខាងលើបន្ថែមលើនេះខ្ញុំសូមបញ្ជាក់ថាភូមិបន្លងជ្រៃនេះពុំមានក្នុងផែនទីរដ្ឋមណ្ឌលរដ្ឋបាលកូសាំងស៊ីនឆ្នាំ1973ដោយការហាងពីអ្នកជំនាញឯនាយសមុទ្រនោះទេអានឹងមកពីបារាំងខ្ជិលទៀតណាវាមិនគូភូមិបងឯងសម្រិនកើតនៅក្នុងបងឯងគេឆ្លោះអត់ឃើញបានបងឯងកាន់ឆ្លុះរហូតសុំទោសបងទៀតដោយឡែកហើយសុំបញ្ជាក់ទីតាំងណាដែរអត់មានភូមិបន្តិចចង្អុលវាបន្តិចមកណែចង្អុលបានចង្អុលអត់បានព្រោះអត់មានភូមិអកូសាំងស៊ីនហើយបើអត់មានភូមិនឹងឆ្លងភូមិដែនទៅគឺលេខម៉ែគឺសតសតហ្នឹងអត់មានខាងលេខាគឺសញ្ញាកូសាំងស៊ីន
ព្រោះអានេះស្រ័យវាសុខប្រាំមកថាមានថាមានឆ្នាំ1873ទៀតណានឹងភ្លើយើងសុំយើងធ្វើជាគួសពសុំឯឥន្ទមេត្តាជួយបើវាមិនដែលឃើញផងតើចឹងថាវាឈួតចឹងណាតែនឹងជាមករកឃើញនៅអិចមួយយកដាក់នៅឯជានេះអិចនៅកន្លែងនិយាយខែអគីឡាសញ្ញាបើអតានសាបរាំងអូកន្លែងណែយើងទៅស្រាវជ្រាវនៅពី5ម៉ោងនេះដល់ឡាយពាក់ព័ន្ធនឹងវត្តនេភិមនៃការវោហវិញទីដេញដីចេញចូលសម្រាប់ការដោះដូរគ្នានេះខ្ញុំសូមជម្រាបថាជារួមក្រុមការងារបច្ចេកទេសវោហវិញទីដីចេញចូលគ្នាទៅវិញទៅមកនេះនៅគ្រប់ខេត្តទាំង10រួចហើយដែលក្នុងនោះមានខេត្តភាគច្រើននៅខាងកម្ពុជាបានធ្វើការវោហវែងជាឯកតោភាគីដោយមិនទាន់មានការទទួលស្គាល់ជាទ្វេភាគីនៅឡើយលើកលែងតែខេត្តកំពង់ចាមកំពតនិងតាកែវដែលក្រុមបច្ចេកទេសចម្រុះបានចុះហត្ថលេខាទទួលយកទៅទីភាគីហើយប៉ុន្តែប្រធានគណៈកម្មការចម្រុះព្រំដែននៃប្រទេសទាំងពីរមិនទាន់បានអនុម័តទទួលយកកំណត់ហេតុនេះនៅឡើយសរុបការវោហវែងផ្ទៃដីចេញចូលគ្នាទូទាំងខ្សែព្រំដែនកម្ពុជាវៀតណាមទាំងតួលេខដែលបានឯករាជ្យគ្នាទាំងតួលេខដែលមិនទាន់ឯករាជ្យគ្នាឃើញថាកម្ពុជាគ្រប់គ្រងចូលដីវៀតណាមមានចំនួនប្រមាណជា916ហិកតា7និយាយលេខគត់916ហិកតារីឯវៀតណាមគ្រប់គ្រងចូលដីកម្ពុជាមានចំនួនប្រមាណជា2160ហិកតា6និយាយលេខគត់គឺ2160ហិកតាទៅថ្ងៃអនាគតបើតួលេខនេះត្រូវបានទទួលស្គាល់ដោយភាគីទាំងសងខាងជាតួលេខផ្លូវការនោះវៀតណាមត្រូវរកដីសងឲ្យកម្ពុជាប្រមាណជា 1,443.9 ហិកតានិយាយលេខគត់ 1,243 ហិកតាដែលនេះគឺជាដំណោះស្រាយតាម MOU ឆ្នាំ2011ឥឡូវសូមបង្ហាញតួលេខតាមខេត្តហើយខ្ញុំសូមអានបញ្ជាក់តាមខេត្តដែរសូមកត់លេខកៃឡូទៅក្រោយថាស្រាប់បានខេត្តកំពង់ចាមកម្ពុជាបើផ្អែកលើផែនទីផ្អែកលើផែនទីដែលយើងមិនអាចកែប្រែបានកែព្រំដែនមិនកែប្រែកម្ពុជាចូលទៅវៀតណាមស្មើនឹង385ហិកតាអាណកម្ពុជាចូលទៅវៀតណាមឯវៀតណាមចូលមកកម្ពុជា825ហិកតាភាគីទាំងពីរឯកភាពគ្នារួចហើយនឹងនៅខាងវៀតណាមអញ្ចឹងរឿងនៅឃុំច័ន្ទមូលនៅបឹងជ្រោងបឹងស្អីស្អីរងចាំតការដោះដូរទេអត់ឲ្យបងប្អូនក្នុងបាត់ដីទេកុំទៅព្រួយពេកអស់លោកទៅយកច្រើនដាស់ទៅ